បាតុភូតអាកាសធាតុ3នឹងធ្វើដំណើរមកកម្ពុជាដែលអាចធ្វើឲ្យអង្គទឹកទន្លេមេគង្គហក់ឡើង70ម៉ែត្រក្រសួងធនធានទឹកនិងឧតុនិយមនារថ្ងៃទី18ខែឧសភាឆ្នាំ2020ជូនដំណឹងពីការព្យាករណ៍កំពពោះទឹកជំនន់ទន្លេមេគង្គលើកទី1ប្រចាំឆ្នាំ2020តាមការព្យាករណ៍តាមរយៈ ENSO Indices ឃើញថាចាប់ពីខែធ្នូដល់ខែតុលាបាតុភូត neutral មាន60%បាតុភូត El Nino មាន10%និងបាតុភូត La Nina មាន30% ស្ថានភាពបែបនេះនឹងត្រូវបានឲ្យមានភ្លៀងធ្លាក់ពីកម្រិតមួយជុំទៅច្រាននៅក្នុងប្រទេសកម្ពុជាតាមការព្យាករណ៍លើទីមួយបានបញ្ជាក់ថាបច្ចុប្បន្ននៅស្ថានីយ៍ជលសាស្រ្តបាសាក់ចតុមុកនាឆ្នាំ2020នេះអាចនឹងមានកំពស់9.70ម៉ែត្រដែលអាចជាទឹកធ្លាក់ជាប្រភេទទឹកជំនន់មួយ